រ៉ៃមាត់ជាទីមេត្រីអុកសុគនកញ្ញាចំលើកទី3ភ័យបុកពូអុកសុគនកញ្ញាបានតែអវិជ្ជមានគូវីដ -19 ទាំង2លឹងកាលពីថ្ងៃទី20ខែមីនាឆ្នាំ2021ធ្វើឲ្យប្អូនថ្លៃថើកែហងមេះរូបនេះបានធូរត្រុងបន្តិចឡើងវិញហើយបន្ទော်ពីនេះបានភ័យបុកពូព្រួយបារម្ភនិងខ្លាចមានលទ្ធផលអាក្រក់កើតមានឡើង ទោះជាមិនរួមក្រុមនឹងអ្នកគ្រប់គ្រងជាច្រើនបានជន់ពោឲ្យនាងឆ្លងផុតពីគ្រោះកំហိုင်းដោយសារជំងឺផ្លូវដង្ហើមដល់គំពងតែវិយលុកក្រុមហ៊ុនថងមាសបណ្ដាលឲ្យតារាបានឆ្លងជាបន្តបន្ទាប់គ្នាទោះជាយ៉ាងណាសុគន្ធកញ្ញាគំពងតែបន្តធ្វើជាតាល័យសាដើម្បីត្រៀមខ្លួនធ្វើតេស្តជាលើកទី3នាពេលខាងមុខនេះទៀតថ្មីតបតតែអុកសុគន្ធកញ្ញាមានសម្ណាងល្អដោយអវិជ្ជមានកូវីដ19ទាំងពីលើកក្តី ពនតែនាងនៅតែមានតនធានីសុវត្ថិភាព100%ថាកិច្ចផុតពី Covid នៅឡៃនោះទេព្រោះថាតារាចម្រៀងរួមក្រុមគឺអ្នកនាងស៊ូវិសាក៏តេសអវិជ្ជមានដល់ទៅពីរលើកដែរតែនៅពេលដែលតេសលើកទី3ស្រាប់តែខើញ Covid 19ធ្វើឲ្យវិសាស្រកទឹកភ្នែកដោយឡៃសកុនកញ្ញា ប្រជាមហានិភ័យខ្ពស់ព្រោះថាពេលនេះតារាចម្រៀងហងមេដល់ទៅ6ដួងហើយដែលបានឆ្លងកូវីដ19ហេតុនេះហើយបានជាពេលនេះសុគន្ធកញ្ញាសម្ដែងចិនផ្អាកច្រៀងសម្ដែងនៅលើឆាកតន្ត្រីហងមេដែលដឹកនាំដោយស្វាមីនាងរួមទាំងការថតស្ពតផ្សេងផ្សេងផងដែរចំណែកតារាផ្សេងផ្សេងទៀតនៅហងមេកราวពីសុគន្ធកញ្ញានោះ ពួកគេក៏គំងតៃមានសភិមតੰតែងអារម្មណ៍ដូចគ្នាព្រោះតែមិត្តរួមក្រុមបានតេះឃើញ Covid-19 ច្រើនហួសការស្មានហេតុនេះហើយបានជាមានអ្នកខ្លះបរំពេងរហូតដល់ដេកលែងលក់ក៏មានដែរអង្គសកលកញ្ញាបានស្ងប់ស្ងាត់រយៈពេលជាមួយឆ្នាំមកហើយក្រោយរៀបការប្តីនឹងមានកូនមួយនាងមិនតាន់មានបတ်ចម្រៀងណាល្បីខ្លាំងដោយការនៅលីវឡើយ សុខុនកញ្ញាសង្ឃឹមថាការវិលុបប័ត្រចម្រៀងចូលឆ្នាំខ្មែររបស់នាងនឹងអាចស្ដារមុខមាត់ថ្មីឡើងវិញបានខ្លះជាមិនខានតាមរយៈការសម្្រត់សម្រាំងជាពិសេសរបស់ស្វាមីនាងចាយជាការពិតណាស់ទូបីជាលទ្ធផលតេស្តអវិជ្ជមានដល់ទៅ២លេខក្តីប៉ុន្តែអោកសុគុនកញ្ញានៅតែមិនទាន់ស្ងប់ចិត្តដោយសារតែសុវីសាតេស្ត២ដងក៏ឃើញអវិជ្ជមានដែរទាល់តែតេស្តលើកទី3ទើបឃើញថា មានកូវីដ -19 ទោះជាយ៉ាងណាក្តីសូមជួនពលដល់អុកស្គុនកញ្ញាក៏ដូចជាក្រុមគ្រូសាស្ត្រឲ្យឆ្លងផុតដំណាក់កាលកូវីដ -19 កំពុងវេលានោះនេះនិងសំណូមពលដល់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុតកុំធ្វេសប្រហែសឲ្យសោះកូវីដបំលែងខ្លួនថ្មីឆ្លងលឿនសាហាវសម្រាប់មនុស្សលឿនខ្លាំងជាទីបំផុត ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចេញ Subscribe និងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា